បដល់ជីវិតក្រោមឡើងសំឡឹងមើលទៅមុខមុខមានរស្មីប្រុងប្រងស្មារតីប្រញាប់វៀងវែងចង់គំនិតនេះគឺវិល័យមនុស្សម្នាក់ម្នាក់លោកបានបញ្ជាក់នៅរឿងបិណ្ឌបញ្ហាជីវិតមិនកិនឲ្យប្រពៃញីភ្នែកបានច្បាស់ស្រឡាំងជាថ្មីប្រថ្មីគ្រប់គ្នាចេះគិតប្រាថ្នាចេះគិតប្រាថ្នារកគំនិតដៃឃើញឆាំងយល់ហើយកុំព្រួលប្រាថ្នាគួរតែខំថែឲ្យមានន័យមានន័យបរិសុទ្ធខ្សែជីវិតអើល្ងងល្ងិតល្ងងខ្លៅយល់ឃើញយល់ត្រូវនាំផ្លូវឆ្លងទៅហើយដល់ត្រើយត្រូវសុខខាងងយកបានហើយនេះជាចំឡាយមេធាល្អបន្តជីវិតមិនឲ្យបាត់ថ្លៃថ្លាបន្តជីវិតមិនឲ្យបាត់ថ្លៃថ្លា